អយ្យកោដមអភិបាលខេត្តតាកែវបានដឹកនាំមន្ត្រីជំនាញចូលអបរំផ្សព្វផ្សាយអំពីជំងឺកូវីដ -19 និងសួរសកទុកពលរដ្ឋដែលទៅប្រឡប់មកពីប្រទេសថៃវិញខេត្តតាកែវនៅព្រឹកថ្ងៃសៅរ៍5កើតខែចេតឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី28ខែមីនាឆ្នាំ2020អយ្យកោដមអ៊ូចភាអភិបាលនៃគណៈអភិបាលខេត្តតាកែវបានដឹកនាំមន្ត្រីជំនាញរួមជាមួយអាជ្ញាធរស្រុកត្រាំកក បានចុះសាកសួរសោកតក់អបរំផ្សពផ្សាយអំពីវិធានការទប់ស្កាត់បង្ការការពារនៅពេលរកូវីដ19ដល់ពលរដ្ឋដែលទៅត្រឡប់មកពីប្រទេសថៃនៅក្នុងត្រពាំងអណ្ដាក់ស្រុកតាមកောက်មានប្រសាសន៍នេះឱកាសនោះដែរអាយឧត្តមអ៊ុយភាអភិបាលខេត្តកែវបានធ្វើការអបរំនឹងណែនាំដល់ពលរដ្ឋដែលទៅត្រឡប់មកពីក្រៅ ត្រូវធ្វើការដាក់ដោយ لائ ็กដោយខ្លួនឯងរយៈពេល14ថ្ងៃសំជុលមកสนัดสนาลជាមួយនឹងក្រុមគ្រូសាបងប្អូនសាច់ញាតិនឹងត្រូវធ្វើការតាមដានពិនិត្យសុខភាពឲ្យបានជាប់ជាប្រចាំប្រសិនบ่មានការសង្ស័យอาการណាមួយមិនស្រួលត្រូវធ្វើការទំនាក់ទំនងទៅមណ្ឌលសុខភាពមន្ទីរពេទ្យបង្ឯកដែលនៅក្បែរបំផុតឬទំនាក់ទំនងពលរដ្ឋមានបន្ថែមតាមរយៈលេខទូរស័ព្ទ115អំពីជំងឺโควิด19 អធិរធមអ៊ុយភីអភិបាលខេត្តក៏បានបន្តទៀតថាត្រូវចូលរួមផ្សព្វផ្សាយបន្តនៅសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលឲ្យបានទូលំទូលាយជាពិសេសគឺត្រូវធ្វើការបញ្ញល់និងណែនាំអំពីវិធីសាស្ត្រនៃការការពារអនាម័យផ្ទាល់ខ្លួនត្រូវពាក់ម៉ាស់ឬត្រូវលាងដៃជាមួយនឹងអាល់កុលឬសាប៊ូឲ្យបានញឹកញាប់ដល់បងប្អូនប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានទាំងអស់ ដើម្បីជាវៀងកម្ពុជាកើតមានជំងឺ Covid-19 ដែលជាជំងឺរាតត្បាតជាសកលនៅទូទាំងពិភពលោកឆ្លៀតក្នុងឱកាសនោះដែរអេដាមអភិបាលខេត្តក៏បានផ្ដល់ជូននៅទឹកអាល់កុលលាងដៃសាប៊ូនិងកន្សែងទុកសម្រាប់ប្រាស្រ័យអនាម័យផ្ដល់ខ្លួន